តើ ETF គឺជាអ្វីវាដំណើរការដោយរបៀបណាបើចង់វិនិយោគត្រូវធ្វើដូចម្តេចស្វែងយល់លម្អិតបន្តិចទៀតនេះបើប្រិយមិត្តមើលវីដេអូនេះជាលើកដំបូងសូមចុច Subscribe Channel ឬយកសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេគាំទ្រជួយចិត្តការចែករំលែកចុច Follow Like Share មានចំណាប់អារម្មណ៍ឬមតិយោបល់ចូលរួមអាច Comment នៅក្នុងវីដេអូនេះផងដែរ ETF គឺជាអក្សរកាត់មកពីពាក្យពេញថា Exchange Traded Fund ដែលប្រែជាភាសាខ្មែរថាមូលនិធិដែលអាចជួញដូរនៅលើទីផ្សារបាន ETF គឺជាផលិតផលវិនិយោគមួយដូចភាគហ៊ុនដែរដែលយើងអាចទិញអាចលក់អាចជួញដូរនៅលើទីផ្សារបាននៅពេលដែលក្រុមហ៊ុនមូលនិធិមានលក្ខណៈសម្បត្តិគ្រប់គ្រាន់គេអាចយកក្រុមហ៊ុននោះទៅចុះបញ្ជីឬក៏បោះផ្សាយលក់មូលបត្រនៅលើទីផ្សារបានដោយឆ្លងកាត់ការអនុញ្ញាតពីនាយកដ្ឋានមូលបត្រឬក៏ផ្សារមូលបត្រវាមានដំណើរការដូចជាភាគហ៊ុនដែរដែលយើងបោះផ្សាយលក់ជាសាធារណៈលើកដំបូងគឺដែលយើងហៅថា IPO នោះបន្ទាប់ពីចុះបញ្ជីឡើងទីផ្សារបន្ទាប់ហើយដែលយើងហៅថា secondary market ហ្នឹងវិជាគិនយើងអាចដាក់បញ្ជាទិញលក់ជួញដូរមូលនិធិនេះនៅលើទីផ្សារដូចភាគហ៊ុនអញ្ចឹងបាទពេលណាថោកយើងទិញពេលណាឡើងថ្លៃយើងលក់យកចំណេញហើយផលិតផលនេះវានៅក្នុងទីផ្សារមូលបត្រកម្មសិទ្ធិឬក៏ទីផ្សារភាគហ៊ុននេះឯងនៅថ្ងៃដែលផ្សារហ៊ុនបើកយើងក៏អាចជួញដូរវាដូចភាគហ៊ុនផ្សេងៗដែរហើយ ETF ឬក៏មូលនិធិនេះវាមានច្រើនប្រភេទឧទាហរណ៍ដូចជាមូលនិធិមូលបត្រកម្មសិទ្ធិភាគហ៊ុនឬយើងហៅថា stock ឬក៏ equity មូលនិធិវត្ថុធាតុដើមដែលយើងហៅថា ETF commodity មូលនិធិសញ្ញាបត្រឬក៏មូលបត្របំណុលដែលយើងហៅថា ETF bond មូលនិធិអចលនទ្រព្យ real estate មូលនិធិរូបិយប័ណ្ណឬ ETF currency បានមានផ្សេងៗច្រើនមាននឹងទៀតសូម្បីតែរូបិយប័ណ្ណលុយ digital cryptocurrency ហ្នឹងក៏មាន ETF ដែរឧទាហរណ៍ដូចជា Ethereum ETF Bitcoin ETF នៅលើទីផ្សារពិភពលោកមាន ETF ល្បីៗច្រើនបាទឧទាហរណ៍ដូចនៅទីផ្សារអាមេរិកចឹងមាន ETF DIA ដែលមានក្រុមហ៊ុនធំៗនៅក្នុងហ្នឹងមានដូចជា Apple Microsoft Coca-Cola ជាដើមបាទមានជាង30ក្រុមហ៊ុនមូលនិធិមួយហ្នឹងមាន ETF QQQ vàមាននៅក្នុងផ្សារ Nasdaq វាមាន100ក្រុមហ៊ុនលើវិស័យផ្សេងៗគ្នាឧទាហរណ៍មូលនិធិមួយទៀតដែលយើងឧស្សាហ៍លើឈ្មោះឲ្យស្គាល់ជាងគេគឺ ETF SPY ដែលយើងហៅថា SP 500 នោះមានក្រុមហ៊ុន500លើវិស័យផ្សេងៗគ្នាបើយើងវិនិយោគលើវាមានន័យថាយើងកំពុងតែវិនិយោគក្រុមហ៊ុន500នេះដែរយើងឃើញនៅក្នុងផែនការយុទ្ធសាស្ត្រសម្រាប់ឆ្នាំ2025សាមគ្គីកម្ពុជាក៏មានឆន្ទៈមានបំណងចង់យកក្រុមហ៊ុនប្រភេទ ETF ហ្នឹងនឹងចុះបញ្ជីនៅក្នុងផ្សារយើងដែរបាទយើងសង្ឃឹមថាគាត់នឹងអាចនាំមកដល់ក្រុមហ៊ុនល្អស្តង់ដារនិងមានសក្តានុពលខ្លាយជាជំរើសធ្វើពិពិធកម្មរបស់វិនិយោគិនយើងបើសិនជាឆ្នាំ2025អត់មានក្រុមហ៊ុននឹងមកចុះទេយើងរងចាំមើលឆ្នាំបន្តទៀតគង់តែមានដើម្បីយើងទទួលបានផលិតផលថ្មីវិនិយោគសូមសង្ខេបវីដេអូខ្លីតែប៉ុណ្ណេះបើសិនជាមានកំហុសឆ្គងអចេតនាណាមួយសូមអធិស្ឋានផងខ្ញុំបានក៏មានក្រុមឯកជនដែលជាក្លឹបសិក្សាដែលមកហាត់បរៀនវិនិយោគភាគហ៊ុនក្នុងស្រុកជាមួយផ្សារមកកម្ពុជាដែលមានសមាជិក admin ដល់ទៅ8រូបនិងរៀនជាមួយជាច្រើនរូបទៀតដែលមានបទពិសោធន៍ច្រើនឆ្នាំសម្រាប់បងប្អូនដែលចាប់អារម្មណ៍ហើយចង់រកអ្នកមកហាត់បរៀនឬក៏គ្រូឬក៏ទីប្រឹក្សាសាកសួរព័ត៌មានបន្ថែមអាចទំនាក់ទំនងមកលេខទូរស័ព្ទ Telegram admin បាន0865524222អរគុណចំពោះការទស្សនាពីដើមដល់ចប់របស់ប្រិយមិត្តជួបគ្នាវីដេអូថ្មីលើក្រោយទៀតជម្រាបលា